មេរៀននេះយើងនិយាយអំពី research methodology ហើយដូចដែលយើងបានសិក្សាកន្លងមកហើយពាក់ព័ន្ធតើនឹង research design ហើយយើងស្គាល់អំពីអត្ថន័យរបស់ research design យើងស្គាល់អំពីប្រភេទផ្សេងផ្សេងរបស់ research design ឥឡូវអឺយើងចូលលម្អិតបន្តិចទៀតពាក់ព័ន្ធតើនឹងការសិក្សាស្រាវជ្រាវជារៀននេះគឺ research methodology research methodology នេះគឺវាពាក់ព័ន្ធទៅនឹងរបៀបលំអិតនៅក្នុងការប្រមូលទិន្នន័យនៅក្នុងការវិភាគទិន្នន័យបកស្រាយទិន្នន័យចងក្រងជារបាយការណ៍ផ្សេងផ្សេងអញ្ចឹងយើងដឹងហើយថាកាលណាយើងនិយាយអំពី research មានន័យថាយើងចង់ដឹងពីអ្វីមួយ អ <S preachers> ៊ីចឹងកាលណាវាពាក់ព័ន្ធទៅនឹងការចង់ដឹងគឺយើងត្រូវតែមានការប្រមូលទិន្នន័យត្រូវមានការវិភាគត្រូវមានការបកស្រាយផ្សេងផ្សេងហើយនេះគឺជាផ្នែកសំខាន់របស់ research ហើយគឺ research methodology ណានៅក្នុងមេរៀននេះយើងពិ क्षात លម្អិតទៅលើ4ចំណុចទី1គឺ data identification ណាទី2គឺ data collection ណា E3 គឺ data presentation and analysis ហើយនឹងទី4គឺ finding presentation and analysis and reports ណាអញ្ចឹងគឺអឺប្រព័ន្ធតន្នឹងចំណុចទី1 data identification យើងចូល data identification តើណាយើងនិយាយអំពីការប្រមូលតន្ន័យជំហានទី1យើងត្រូវស្កល់វាសិន ពួកទ to ាំងហ ாய் បានជីយើងត្រូវរៀនស្គាល់អំពីដេតាណាដេតាអាយដេនធីហ្វ ிக េសិនមានន័យថាយើងត្រូវស្គាល់អំពីដេតាដែលយើងត្រូវប្រមូលយើងត្រូវស្គាល់អំពីដំណឹងដែលយើងត្រូវប្រមូលឲ្យច្បាស់ព្រមនោះសោតទេយើងមិនដឹងថាទៅប្រមូលរបៀបណាទៅប្រមូលពីទីណាទៅប្រមូលយ៉ាងដូចមួយដាច់ជើងអត់ដឹងទេបើសិនអាចជីយើងអត់ច្បាស់ថាអាយុដែលយើងនឹង ចុះទៅប្រមមូលអញ្ចឹងចំណុចទី1យើងរៀនស្គាល់រៀនស្គាល់អច្បាស់អំពីប្រភេទនៅតនន័យដែលយើងប្រមមូលពីព្រោះប្រភេទនេះមួយនីមួយវិាទៀមទានៅរបៀបប្រមមូលខុសគ្នាណាអញ្ចឹងពាក់ព័ន្ធតទៅនឹងប្រភេទនៃតនន័យនេះជាបឋមគឺយើងត្រូវស្គាល់ថាវាជាតនន័យតាមបែបទស្សនៈ qualitative data ឬកោវាជាតនន័យតាមបែបបរិមាណ quantitative data តនន័យតាមបែបទស្សនៈនេះជាតនន័យដែលពិបាររាប់ចំនួនណាពីព្រោះវាជាតនន័យដែលសំរងអំពីទស្សនៈរបស់អ្នកឆ្លើយតបទស្សនៈរបស់ណានាម្នាក់នោះឬក៏ទស្សនៈរបស់ក្រុមណាមួយនោះ វាសម្រងនៅបទពិសោធន៍ដែលពួកគាត់ឆ្លងជួប្រទេសនៃការយល់ឃើញរបស់ពួកគាត់អញ្ចឹងវាដូចជាពាក្យដែលដាក់ឲ្យអញ្ចឹងគឺតនរណីតាមបែបទស្សនៈវាមិនមែនជាលេខដែលយើងងាយស្រួលរាប់បាននោះទេហើយសម្រាប់តនរណីតាមបែបទស្សនៈនេះគឺយើងច្រើនតែប្រើសំណួរ open question មានន័យថានៅពេលដែលយើង អឺប្រើសំណួរ open question ហ្នឹងគឺយើងតែងតែបាននៅទៅន័យតាមបែបទស្សនៈហ្នឹង open question មានន័យថាជាសំណួរចំហអឺខ្លះប្រើ open ended question មានន័យថាវាជាសំណួរចំហសំណួរចំហយ៉ាងម៉េចសំណួរចំហហ្នឹងគឺមានន័យថាជាសំណួរបើកសម្រាប់ឲ្យអ្នកឆ្លើយបញ្ចេញមតិបញ្ចេញទស្សនៈ បានទូលំទូលាយទៅតាមការជួបប្រទះទៅតាមការយ៉នខើញរបស់ពួកគាត់ណាខ្ញុំឧទាហរណ៍ជាងសួរកេថាត้านអ្នកយ៉លយ៉ាងម៉េចចម្ពោះផលប៉ះពាល់សេដ្ឋកិច្ចណាដែលកើតឡើងដោយសារ Covid-19 អញ្ចឹងពេលដែលយើងសួរគេមួយសំណួរហ្នឹងតើអ្នកយល់ដូចម្ដេចចំពោះផលប៉ះពាល់សេដ្ឋកិច្ចដែលកើតឡើងដោយសារ Covid-19 អ្នកឆ្លើយគេមានសិទ្ធិបញ្ចេញទស្សនៈបញ្ចេញមតិរបស់គេណ៎ច្រើនក្តីតិចក្តីមានន័យថាយើងបើកចំហឲ្យគេបញ្ចេញទស្សនៈណ៎ហ្នឹងយើងថា open question ផ្ទុយទៅវិញបើតនន័យដែលបានមកពី អសំណួរបាត់ដ so so ែលជាប្រភេទតនន័យបរិមាណណាវាមានលក្ខណៈជាក់លាក់ specific ជាក់លាក់យ៉ាងម៉េចពីព្រោះយើងប្រើសំណួរបាត់សំណួរបាត់នេះ close question ឬក៏ close ended questions ជាសំណួរដែលយើងទុកចម្លើយឲ្យគេឆ្លើយឲ្យគេជ្រើសរើស มันឲ្យគេឆ្លើយទៅតាមតែទស្សនៈគេចង់ឆ្លើយទេគឺយើងទុកចម្លើយឲ្យគេច្រើសរើសណាអញ្ចឹងហើយយើងថាសំណួរនឹងជាសំណួរបတ်ពីព្រោះយើងបတ်មិនឲ្យគាត់បញ្ចេញទស្សនៈទៅតាមការយល់ឃើញទលំទលាយសាច់តែគាត់ទេគឺគាត់អាចបញ្ចេញទស្សនៈក្នុងចំណោមចម្លើយដែលយើងទុកឲ្យឆ្លើយតែប៉ុណ្ណោះណាជាឧទាហរណ៍ យើងសួរថាតើអ្នកយល់យ៉ាងម៉េចចម្ពោះផលប៉ះពាល់សេដ្ឋកិច្ចដោយសារ Covid-19 បន្ទាប់មកយើងទៅចម្លើយគេឆ្លើយប៉ះពាល់ខ្លាំងប៉ះពាល់មុខញុំប៉ះពាល់តិចតួចណ៎អត់ប៉ះពាល់សោះ អញ្ចឹងយើងទុកចំឡាយ4ហ្នឹងឲ្យគេជ្រើសរើសថាតើគេយល់យ៉ាងណាគេយល់យ៉ាងណាហ្នឹងគឺយើងអត់បើកសិតឲ្យគេបញ្ចេញមតិទេគឺយើងឲ្យគេយល់ក្នុងចំណោមចំឡាយដែលយើងទុកឲ្យគេជ្រើសរើសគេយល់ថាវាប៉ះពាល់ខ្លាំងខ្លាគេអាចជ្រើសរើសគេធីកយកកន្លែងខ្លាំងខ្លាហ្នឹងតើណាគេចិចយកកន្លែងខ្លាំងខ្លាហ្នឹងតើបើគេយល់ថាប៉ះពាល់មិនធ្ងន់គេចិចយកកន្លែងមិនធ្ងន់ហ្នឹងតើអញ្ចឹងអាហ្នឹងយើងហៅថាសំណួរបတ် អញ្ចឹងកាលណាចម្លើយដែលបានមកពីសំណួរបတ်វាជាក់លាក់វាអាចរាប់បានណាវាអាចវាស់បានវាអាចរាប់បានឧទាហរណ៍ថាប្រមាណអ្នកប្រមាណភាគរយឆ្លើយថាប៉ះពាល់ខ្លាំងណាប្រមាណអ្នកប្រមាណភាគរយឆ្លើយថាប៉ះពាល់មធ្យមគឺយើងអាចរាប់បានដូច្នេះហើយបានជាគេថាវាជាប៉ុណ្ណេះតាមបែបបរិមាណដោយសារតែវាជាចំនួនលេខដែលអាច រ thì... ាប់បានណាជាចម្លើយដែលអាចរាប់បានអញ្ចឹងបើបរិមាណទាល់តែវាស់បានទាល់តែរាប់បានទើបថាបរិមាណបើมันអាចវាស់បានมันអាចរាប់បានมันមិននែមចាត់ទុកថាបរិមាណទេអញ្ចឹងហើយបានគេថាវាចិត្តន័យតាមបែបបរិមាណ quantitative data ណាអញ្ចឹងពេលដែលយើងស្រាវជ្រាវយើងមានកម្មវត្ថុដែលយើងចង់ដឹងដូច្នេះពាក់ព័ន្ធនឹងកម្មវត្ថុដែលយើងចង់ដឹងនឹង យើងគិតហើយស្រេចថាតើយើងគួរសំនួរសួរសំនួរបែបណាដើម្បីឲ្យដឹងតើតាមគោលដៅដែលយើងចង់ដឹងណាដូច្នេះពេលដែលយើងគិតហើយយើងប្រកាសជាដឹងហើយថាតិន្នន័យដែលយើងត្រូវប្រមូលវាគួរតែមានលក្ខណៈជាទស្សនៈឬក៏មានលក្ខណៈជាបរិមាណដែលអាចវាស់បានណាអញ្ចឹងនេះជាចំណុចដែលយើងត្រូវសម្គាល់ ហ្នឹងសម្គាល់ប្រភេទតិន័យដែលយើងត្រូវការបន្តមកវាមានប្រភេទ2ទៀតដែលពាក់ព័ន្ធតឹង primary data និង secondary data ណា data វាបរិមាណក៏ដែរវាទស្សនៈក៏ដែរក៏ប៉ុន្តែវាជាប្រភេទ primary data ឬក៏វាជាប្រភេទ secondary data ណា primary data មានន័យថា ជាតនន័យដែលបានមកពីការស័កសួរដែលបានមកពីការសង្កេតណាតាមនិយមន័យវិាអត្តល័យរបស់វាមានន័យថាជាតនន័យដំបងដែលមិនតวนមិនតวนឆ្លងកាត់ការវិភាកអញ្ចឹងមានន័យថាពេលដែលយើងសួរគេគឺជាដំណឹងដែលដំបងពេលដែលយើងសង្កេតឃើញគឺជាដំណឹងដំបង ចំណ <pipi> <usier> <imiter> <makes> ែកឯ secondary data គឺសម្ដៅទ <birlikte> ៅលើឯកសារណាសម្ដៅទៅលើឯកសារហើយយើងបានដឹងបានដោយសារការរំលឹកការមើលឯកសារដែល review គឺសម្ដៅទៅលើការមើលឯកសារផ្សេងៗហេតុអីបានជាយើងថាវាជាឯកសារព្រោះ secondary data សម្ដៅដល់តិននីដែលធ្លាប់ឆ្លងកាត់ការវិភាគបកស្រាយហើយអញ្ចឹងបើធ្លាប់ឆ្លងកាត់ការវិភាគបកស្រាយហើយគេសមគាល់យ៉ាងម៉េចគឺគេសមគាល់បានតាមរយៈការចងក្រងជាឯកសារណានេះនៅពេលដែលគេវិភាគបកស្រាយហើយគេចងក្រងជាឯកសារអញ្ចឹងនៅក្នុងការស្រាវជ្រាវកាលណាយើងនិយាយ secondary data គឺសម្ដៅទៅលើឯកសារសម្ដៅទៅលើ documents ណាសម្ដៅទៅលើឯកសារ ដូច្នេះអឺយើងដំណឹងដែលយើងត្រូវការនេះវាមានលក្ខណៈជា primary ឬក៏ជា secondary ណាវាជាទស្សនៈក៏ដែរក៏យើងត្រូវការដឹកថា primary ឬក៏ secondary បរិមាណក៏ដែរក៏យើងត្រូវការដឹកថា primary ឬក៏ secondary ណាមានន័យថា ទស្សនៈខ្លះវាបានមកអំពីការសាកសួរយើងសាកសួរគេទៅបានជាទស្សនៈហ្នឹងយើងសង្កេតទៅបានជាទស្សនៈហ្នឹងចំណែកឯទស្សនៈខ្លះវាអាចបានមកពីឯកសារមានន័យថាគេបានចងក្រងទស្សនៈរបស់គេជាឯកសារឲ្យអញ្ចឹងយើងអាចយកឯកសារហ្នឹងយកមកមើលបានអញ្ចឹងយើងត្រូវកំណត់ថាតើវាជា primary ឬក៏ secondary ហើយយើងត្រូវស្គាល់វាបានច្បាស់ពីព្រោះវាជា ដំណើរទ Braimed... ិសសម្រ so Vorteil... ាប water... ់ប្រមូលបើសិនណាជាតិន្ន័យរបស់យើងជា primary data វិធីប្រមូលវាមានការសាកសួរនិងការសង្កេតណាចំណែកឯតិន្ន័យរបស់យើងជា secondary data វិធីប្រមូលគឺទៅយកឯកសារយកមកមើលណាអញ្ចឹងវាពាក់ព័ន្ធតនឹងវិធីប្រមូលទៅយើងត្រូវការស្គាល់ប្រភេទតិន្ន័យណាអញ្ចឹងប្រភេទតិន្ន័យដែលសំខាន់វាមាន4ហ្នឹង ទីមួយតើស្កាល់ថាវាជាបរិមាទស្សនៈទិន្នន័យបែបទស្សនៈឬក៏ទិន្នន័យតាមបែបបរិមាណាទីពីរគឺត្រូវស្កាល់ថាទិន្នន័យតាមវាជា primary ទិន្នន័យបឋម primary data ឬក៏ទិន្នន័យបន្ត secondary data ណាអញ្ចឹងនេះជាចំណុចដែលយើងត្រូវស្កាល់ពីព្រោះយើងត្រូវការប្រមូលអញ្ចឹងយើងត្រូវស្កាល់វាឲ្យច្បាស់ណាត្រូវស្កាល់វាឲ្យច្បាស់ហើយជាទូទៅការដែលយើងស្កាល់ វាជួយឲ្យយើងដឹងអំពីប្រភេទនៃសំណួរឬក៏បញ្ច្រាស់មកវិញនៅពេលដែលយើងរៀបសំណួរឲ្យយើងនឹងអាចដឹងអំពីប្រភេទនៃតិន្ន័យវិញណាអញ្ចឹងអាពីហ្នឹងវាពាក់ព័ន្ធគ្នាការណែសំណួរដែលយើងសួរជាលក្ខណៈសំណួរបើភាកច្រើនគឺយើងបានតិន្ន័យតាមបែបទស្សនៈអាយណា quality question វានាំឲ្យបាន quality data ជាទូទៅឬក៏បញ្ច្រាស់មកវិញនៅពេលដែលយើងចង់បាន qualitative <simitation> data គឺយើងត្រូវរៀបចំជា qualitative <simitation> question <simitation> ដែលយើងហៅថា open ended question ណាសំណួរបើកគឺបើកឲ្យគេបញ្ចេញនិតិយោបល់បទពិសោធន៍ទៅតាមតែគេយកឃើញទៅតាមតែគេចង់ប្រាប់យើងចំណែកឯសំណួរតាមបែបបរិមាណ គឺសួរដើម្បីបានតិន្ន័យតាមបែបបរិមាណណាឬក៏បញ្ច្រាស់មកវិញនៅពេលដែលយើងចង់បានតិន្ន័យតាមបែបបរិមាណយើងត្រូវតែរៀបសំណួរទៅតាមបែបបរិមាណសំណួរតាមបែបបរិមាណគឺជាសំណួរបတ်ណាហើយសំណួរបတ်ដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺជាសំណួរដែលយើងទុកចម្លើយឲ្យគេជ្រើសរើស ដូចនេះបើគេជ្រើសរើសយើងប្រកាសជាអាចរើសចំនួនបានហើយប៉ុន្តែអ្នកជ្រើសរើសយក A ប៉ុន្តែអ្នកជ្រើសរើសយក B អញ្ចឹងហើយបានគេថាវាជាសំណួរតាមបែបបរិមាណគឺជាសំណួរបិទ close ended question ណាហើយដើម្បីរៀបจําសំណួរតាមបែបបរិមាណណាតាមធម្មតាសំណួរសំណួរតាមបែប គនវិស័យសំណួរតាមបទទស្សនៈគឺងើយស្រួលសួរទេពីព្រោះយើងសួរចំហនេះងើយស្រួលសួរទេព្រោះយើងសួរសួរចំហឲ្យគេឆ្លើយចំហសួរតើមកសំណួរទៅឧទាហរណ៍ថាតាអ្នកយល់ឃើញយ៉ាងណាចម្ពោះផលប៉ះពាល់សេដ្ឋកិច្ចដោយសារ Covid-19 ចឹងយើងគ្រាន់សួរចឹងទៅគេឆ្លើយតាមទស្សនៈគេអត់បបាក់សួរទេក៏ប៉ុន្តែសម្រាប់សំណួរបတ် យ <Sit'd> ើងត្រូវទុកចម្លើយឲ្យគេឆ្លើយអញ្ចឹងបើត្រូវទុកចម្លើយឲ្យគេឆ្លើយយើងត្រូវតែទុកនៅចម្លើយណាដែលយើងគិតថាវាសមស្របគិតថាវាត្រឹមត្រូវគួរតែថាត់នៅក្នុងសំណុំនៃចម្លើយណាអញ្ចឹងវាត្រូវការមើលឯកសារត្រូវការយល់ច្បាស់អំពីចម្លើយដែលអាចកើតមានអញ្ចឹងវាពិបាកណាវាពិបាក រៀបពិបាកនៅក្នុងការរៀបចំសំណួរតាមបែបបរិមាណវាពិបាកវាពិបាកណាស់ត្រង់ថាយើងត្រូវតែស្រាវជ្រាវឲ្យច្បាស់អំពីអ្វីដែលយើងចង់ដឹងដើម្បីយើងអាចទុកចំណាយឲ្យគេឆ្លើយសំស្របណាដើម្បីទុកឲ្យចំណាយឲ្យគេឆ្លើយសំស្របអញ្ចឹងអឺនៅផ្នែកទី3នេះយើងរៀនអំពីការរៀបចំសំណួរតាមបែបបរិមាណណា យើងរៀនអំពីការរៀបចំសម្លោះតាមបែបបរិមាណពីព្រោះសម្លោះតាមបែបបរិមាណនេះវាប្រាកដបន្តិចណាកាលណាយើងរៀបចំសម្លោះតាមបែបបរិមាណទី1យើងត្រូវស្គាល់ថាអ្វីដែលយើងចង់ដឹង what is measure អ្វីដែលយើងចង់ពោះអ្វីដែលយើងចង់ដឹងដំងត្រូវស្គាល់ណាយើងត្រូវស្គាល់ object ឬក៏ thing ដែលយើងចង់ដឹងណា អប nah ាយអ <habern la hard một> ្វីដែលយើងចង់ដឹងឧទាហរណ៍ថាយើងចង់ដឹងអំពីអ្នកជំងឺ Covid-19 អញ្ចឹងអ្នកជំងឺ Covid-19 គឺជាអប JECT របស់យើងហើយគឺជាសਿੰងរបស់យើងហើយគឺយើងចង់ដឹងអំពីអ្នកជំងឺ Covid-19 អើប៉ុន្តែបើគ្រាន់តែយើងប្រាប់គេថាចង់ដឹងអំពីអ្នកជំងឺ Covid-19 គេយល់ទេ គេអត់យល់ទេមិនដឹងថាយើងចង់ដឹកអីផ្ត់ប្រកបទេពីព្រោះពេលនេះយើងយើងយើងទៅតែនឹងប្រាប់ object ប្រាប់ thing ដែលយើងចង់ដឹងឧទាហរណ៍មួយទៀតយើងចង់ដឹងអំពីឡានអញ្ចឹងយើងទៅប្រាប់គេថាខ្ញុំចង់ដឹងអំពីឡានអ្នកស្ដាប់យើងច្បាស់នៅអ្នកស្ដាប់យើងអត់ច្បាស់ទេពីព្រោះយើងគ្រាន់តែប្រាប់គេថាចង់ដឹងអំពីឡានណាគ្រាន់តែប្រាប់គេអំពី object ឬក៏ thing ដែលយើងចង់ដឹងអញ្ចឹងវាអត់ច្បាស់ទេ ចាំធ្វើមួយដើម្ប <men ីឲ្យច្បាស់យើងត្រូវប្រាប់អំពី property របស់ object ហ្នឹងណា property ឬក៏ characteristic របស់ thing របស់ object ហ្នឹងថាតើយើងចង់ដឹងពីអ្វីរបស់វាយើងចង់ដឹងពីឡានតើយើងចង់ដឹងពីពណ៌របស់ឡានយើងចង់ដឹងពីចំនួនរបស់ឡានយើងចង់ដឹងអំពីទម្ងន់របស់ឡានឬក៏យើងចង់ដឹងអំពីទំហំរបស់ឡានណាអញ្ចឹង យើងត្រូវប្រាប់អំពីយើងយើងត្រូវគិតដល់ property ដែលយើងចង់ដឹងណាអញ្ចឹងកាលណាយើងកំណត់ object ហើយយើងត្រូវតែច្បាស់អំពី property របស់ object នោះមានន័យថាយើងត្រូវតែកំណត់ឲ្យច្បាស់អំពីលក្ខណៈរបស់របស់ object ដែលយើងចង់ដឹងនោះតើយើងចង់ដឹងលក្ខណៈណាមួយរបស់វាណាខ្ញុំឧទាហរណ៍ដូចឡានអញ្ចឹងតើយើងចង់ដឹងពីចំនួនឡានឆ្លងកាត់ស្ពានឬក៏យើងចង់ដឹងអំពីពណ៌ឡានណា មានប៉ុន្មានពណ៌ដែលឆ្លងកាត់ស្ពានឬក៏យើងចង់ដឹងអំពីទម្ងន់ឡានថាតើមានទម្ងន់ប៉ុន្មានខ្លះដែលឆ្លងកាត់ស្ពានអញ្ចឹងយើងត្រូវតែកំណត់អំពីលក្ខណៈដែលយើងចង់ដឹងគឺលក្ខណៈរបស់ object ដែលយើងចង់ដឹងណាដូច្នេះកាលណាយើងធ្វើសំណួរបတ်យើងត្រូវច្បាស់ថាតើយើងចង់វាស់អីគេយើងចង់ស្គាល់ពីអ្វីឧទាហរណ៍ថាយើងចង់ដឹងអំពីអ្នកជំងឺ Covid-19 តើយើងចង់ដឹងអ្វីរបស់គាត់ យើងចង់ដឹងពីចំនួនអ្នកកើតខូវីដ19ឬក៏យើងចង់ដឹងអំពីផលវិបាករបស់អ្នកកើតខូវីដ19ឬក៏យើងចង់ដឹងពីរោគសញ្ញារបស់អ្នកជំងឺខូវីដ19អញ្ចឹងយើងត្រូវតែប្រាប់អំពីលក្ខណៈដែលយើងចង់ដឹងណាយើងត្រូវរៀបចំសំណួរដើម្បីវោសលក្ខណៈនេះដើម្បីដើម្បីវោសលក្ខណៈនេះប្រទះថាយើងចង់ដឹងពីចំនួននៃអ្នកកើតខូវីដ19អញ្ចឹងយើង រៀបចំសំណួរដើម្បីឆែកមើលតើតើមានប៉ុន្មានអ្នកកើតជំងឺ Covid-19 ណាយើងចង់ដឹងអំពីអាយុរបស់អ្នកកើត Covid-19 អញ្ចឹងយើងអាចរៀបជាសំណួរដើម្បីអឺធ្វើ check box ទៅដើម្បីចង់ដឹងថាតើមានប៉ុន្មានអ្នកអាយុក្រៅ10ឆ្នាំប៉ុន្មានអ្នកអាយុចន្លោះពី10ទៅ20ប៉ុន្មានអ្នកអាយុពី20ទៅ30អញ្ចឹងទៅអញ្ចឹងយើង រៀបជាសំណួរដើម្បីវាស់ characteristic នេះរៀបជាសំណួរដើម្បីវាស់ property របស់វាណាពីព្រោះ object មួយយើងអាចវាស់បានទេយើងអាចវាស់បានពី property របស់វាពីលក្ខណៈរបស់វាដូចខ្ញុំនិយាយអញ្ចឹងថាលុយលុយយើងវាស់បានណាយើងរាប់បានណាលុយវាជា object យើងរាប់វាអាចដែរប្រាប់តើលុយមួយម៉ាត់យើងអាចនឹងថាយើងចង់ដឹងពីលុយ អ្នកស្ដាប់ស្ដាប់បានទេចាំដឹងពីលុយមិនដឹងថាម៉េចយើងចាំដឹងពីចំនួនអញ្ចឹងបើយើងចាំដឹងពីចំនួនចំនួននេះហើយគឺជាលក្ខណៈដែលយើងចង់ពោះផ្ទុយទៅវិញយើងថាអីអត់ចាំដឹងពីចំនួនលុយទេខ្ញុំចាំដឹងអំពីប្រភេទលុយណាប្រភេទលុយប្រភេទលុយបាតប្រភេទលុយដុល្លារប្រភេទលុយអីអញ្ចឹងអញ្ចឹងពេលហ្នឹងគឺអាប្រភេទលុយហ្នឹងហើយគឺជា characteristic របស់លុយណាដូច្នេះយើងត្រូវច្បាស់ ពេលដែលយើងចង់ដឹងពីអ្វីមួយគឺយើងត្រូវគិតដល់ប្រពន្ធីរបស់វាដើម្បីវាស់ប្រពន្ធីរបស់វាពេលខ្លះពេលខ្លះអាប្រពន្ធីហ្នឹងក៏វាស់មិនបានទៀតអត់អាចវាស់បានណាអូធូយើងចង់សិក្សាអំពីសុភមង្គលរបស់អ្នកនៅជនបទហើយនិងសុភមង្គលរបស់អ្នកនៅទីក្រុង ណាស់ណាមានសុភមង្គលច្រើនជាងអញ្ចឹងពេលនេះ object ដែលយើងត្រូវវាស់ហ្នឹងគឺសុភមង្គលហ្នឹងណាគឺសុភមង្គលនេះនៅចនប័តនិងសុភមង្គលនេះនៅទីក្រុងណា object រីឯលក្ខណៈនៃសុភមង្គលដែលយើងចង់ប្រកគឺបរិមាណវាពីព្រោះយើងចង់ដឹងថាមួយណាច្រើនមួយណាតិចអញ្ចឹងយើងយើងចង់វាស់បរិមាណសុភមង្គលហ្នឹងចង់ដឹងថាអ្នកនៅទីក្រុងមាន បរិមាណសុភមង្គលចរើនជាងអ្នកនៅចន្តបតឬក៏បញ្ច្រាស់មកវិញអញ្ចឹងយើងចង់វោសទំហំយើងចង់វោសបរិមាណនៃសុភមង្គលណាអញ្ចឹងទំហំឬក៏បរិមាណនៃសុភមង្គលនេះគឺជាលក្ខណៈរបស់សុភមង្គលដែលយើងចង់វោសពេលដែលយើងគិតដល់លក្ខណៈរបស់វាបរិមាណឬក៏ទំហំថាយើងចង់វោសពេលហ្នឹងគឺយើងចាប់ផ្ដើមគិតដល់អាហ្នឹងវោសយ៉ាងម៉េច វាវោះកើតណាបរមាណឬក៏ទំហំនៃសភាពក៏យើងវោះអត់តាន់កើតទេមិនដឹងវោះមិនណាព្រោះវាអត់មានគណាត់អត់មានអីផងណាអាក្នុងករណីអញ្ចឹងដែរដែលគេថាពេលខ្លះលក្ខណៈរបស់អបជិកគឺពិបាកវោះវោះអត់បានបើវោះมันបានស្រាលជ្រៀវហ្មងកើតព្រោះយើងវោះមិនបានបាច់ដឹងឋានៈធំជាងណាតូចជាងណាខ្លាំងជាងណាខ្សោយជាង ណេវាត្រូវតែវោសឲ្យបានសម្រាប់អ្នកស្រាវជ្រាវអវ័យក៏ត្រូវតែវោសឲ្យបានដែរដើម្បីអាចបានចម្លើយស្រាវជ្រាវបើក្នុងករណី characteristic វោសឲ្យបានគេរក indicants គេរកអវ័យដែលយើងអាចធៀបបាន inference ណេអវ័យដែលអាចតំណាងបានគិតរហូតដល់ចំណុចដែលអាចតំណាងបានឧទាហរណ៍ថា យើងចង់វាស់សុភមង្គលបរិមាណសុភមង្គលរបស់អ្នកនៅទីក្រុងហើយនិងបរិមាណសុភមង្គលរបស់អ្នកនៅចន្ទបតតែបរិមាណហ្នឹងវស់មិនបានទេអញ្ចឹងយើងត្រូវរកអ្វីដែលអាចតំណាងវាបានអញ្ចឹងដើម្បីគិតដល់អ្វីដែលដែលអាចតំណាងវាបានយើងត្រូវកំណត់អត្តន័យឲ្យច្បាស់តើសពាកសុភមង្គលទំហំនៃសុភមង្គលដែលយើងចង់វាស់ហ្នឹងសំដៅដល់អីសុភមង្គលដែលយើងចង់វាស់មានដូចយ៉ាងណាណាយើងចាត់បែងគិតលម្អិតណា ស so, ុភមង្គលដែលយើងចង់វោគឺសម្ដៅដល់សិក្ដីសុខផ្លូវកាយហើយនិងសិក្ដីសុខផ្លូវចិត្តអញ្ចឹងសិក្ដីសុខផ្លូវកាយទំហំនៃសិក្ដីសុខផ្លូវកាយទំហំនៃសិក្ដីសុខផ្លូវចិត្តក៏នៅតែវោអត់កើតណាអញ្ចឹងយើងរកអវ័យដែលអាចតំណាងទំហំនៃសិក្ដីសុខផ្លូវកាយបានអញ្ចឹងយើងចាប់ដើមគិតរក inference ចាប់ដើមគិតរកអវ័យដែលអាចប្រើប្រាស់តំណាងបានឧទាហរណ៍ទំហំនៃការសិក្ដីសុខផ្លូវកាយយើងអាចថា អញ្ច <messageSenator roster> <Nairobi> mm. like ឹងយើងនិយាយអំពីសេចក្តីសុខផ្លូវកាយអាចរៀបរយបានតាមរយៈការឈឺចាប់ផ្លូវកាយជំងឺផ្លូវកាយណាអញ្ចឹងយើងចាប់ដើមដល់ការឈឺចាប់ផ្លូវកាយជំងឺផ្លូវកាយយើងគិតថាអាចគិតដល់កលៃរយបានពីព្រោះបើមានការឈឺចាប់ផ្លូវកាយញឹកញាប់មានជំងឺផ្លូវកាយញឹកញាប់មានន័យថាទំហំនៃការឈឺចាប់ផ្លូវកាយនឹងវាធំបើវាអត់មាន ការជីកចាប់ផ្លូវកាយវាអត់មានជំងឺផ្លូវកាយមានន័យថាវាអត់មានណាអឺវាវាមានសិកដីសុខផ្លូវកាយពីព្រោះវាអត់មានការជីកចាប់ផងណាអញ្ចឹងយើងចាប់ដើមណាសំណួរយើងអាចយើងអាចយើងអាចរៀបចំបានដាក់ពេលហ្នឹងណាយើងអាចរៀបជាសំណួរសួរមានជំងឺផ្លូវកាយប្រមាណដងក្នុងមួយខែណា យើងឲ្យអ្នកទីក្រងឆ្លើយជាមួយតិះហោះឯណាហើយនឹងមានជំងឺផ្លូវកាយប៉ុន្មានដងក្នុងមួយខែយើងឲ្យអ្នកចົນបត់ច្រើឆ្លើយ100អ្នកទៅហើយឲ្យអ្នកទីក្រងឆ្លើយ100អ្នកទៅបន្ទាប់មកយើងអាចរកចំនួនដងនៃការฉีดនៃជំងឺផ្លូវកាយរបស់អ្នកទីក្រងហើយនឹងចំនួនដងនៃជំងឺផ្លូវកាយរបស់អ្នកចົນបត់ជាងយើងអាចធៀបដល់ណាមានជំងឺផ្លូវកាយច្រើនជាងឃើញទេ អញ្ចឹងបើគាត់មានជំងឺផ្លូវកាយច្រើនជាងគាត់មានសិកដីសុខផ្លូវកាយតិចជាងណាយើងអាចយើងអាចគិតដល់ថារោគវិធីវះបាត់ហោដល់ពេលសិកដីសុខផ្លូវចិត្តណាព្រោះសុភមង្គលយើងថាគឺជាសិកដីសុខផ្លូវកាយនិងសិកដីសុខផ្លូវចិត្តអញ្ចឹងយើងចង់វះសិកដីសុខផ្លូវចិត្តទៀតយើងថាវះយ៉ាងម៉េចអានឹងត្រូវត្រូវរក indicant ទៀតណាត្រូវរក inferent ទៀតណាអញ្ចឹងយើងថាសិកដីសុខផ្លូវចិត្ត យើងចាប់ដើមគ <saus ិតថាបើមនុស្សម្នេអារម្មណ៍มันស្រឡះក្នុងខ្លួនมันមានសេចក្តីសុភ្លោចចិត្តមនុស្សម្នេម៉ោម៉ៅកាន់តែมันមានសេចក្តីសុភ្លោចចិត្តមនុស្សម្នេអប្រមលខ្លាំងរោគសម្លាប់ខ្លួនកាន់តែអត់មានសេចក្តីសុភ្លោចចិត្តទៀតណាអញ្ចឹងយើងអាចដឹងថាអឺចំណុចអស់ទាំងនេះសុទ្ធតែជាចំណុចដែលយើងអាចប្រើដើម្បីតំណាងសេចក្តីសុភ្លោចចិត្តបាន ណ៎អញ្ចឹងយើងអាចសួរចំនួនដងទៀតណាចំនួនដងនៃភាពមិនស្រឡះក្នុងចិត្តក្នុងមួយខែកើតប្រមាណដងចំនួនដងនៃកាមមុំម៉ៅក្តៅกระหายក្នុងចិត្តឆ្លោះជាមួយអ្នកចិត្តខាងឆ្លោះជាមួយអ្នកដតីហ្នឹងមួយខែប្រមាណដងចំនួនដងនៃការតូចចិត្តមិនចាំងរសនៅហ្នឹងក្នុងមួយខែឬក៏ក្នុងមួយឆលមាសមានប្រមាណដងអញ្ចឹងយើងរៀបអាសំណួរទាំងហ្នឹងយកទៅសួរអ្នកទីក្រុម ហើយបន្ទាប់មកយើងយកតស្សួរអ្នកនៅចົນបတ်ហើយបន្ទាប់មកយើងបូកសរុបណាថាអ្នកនៅទីក្រុងនិងអ្នកនៅចົນបတ်វាមានចំនួនដងនៃការមិនសบายចិត្តចំនួនដងនៃការមកម៉ៅចំនួនដងនៃការចង់សម្លាប់ខ្លួនហ្នឹងមួយណាច្រើនជាងណាអញ្ចឹងយើងអាចដឹងថាបើសិនណាជាចំនួនដងរបស់អ្នកទីក្រុងច្រើនជាងមានន័យថាអ្នកទីក្រុងអត់សូវមានសុភមង្គលដូចអ្នកនៅចົນបတ်អត់សូវមានសេចក្តីសុភផ្លៃចិត្តអញ្ចឹងយើងអាចបូកបញ្ចូលគ្នា អវ័យដែលយើងសួរបានពីផ្លូវកាយអវ័យដែលយើងសួរបានពីសក្តិសិទ្ធិផ្លូវចិត្តបោកប្រជោនេះទៅយើងវិភាគទៅយើងអាចសានិដ្ឋានបានអាហ្នឹងអ្នកខ្ញុំចង់និយាយថាមានពេលខ្លះលក្ខណៈរបស់ object វាអាចបានតែសម្រាប់អ្នកស្រាវជ្រាវអវ័យក៏គេត្រូវវោហឱ្យបានដែរបើសិនណាជាគេចង់ស្រាវជ្រាវត្រូវតែវោហឱ្យបានបើវោហមិនបានស្រាវជ្រាវអត់ចេញទេអត់ដឹងណាដូច្នេះសម្រាប់អ្នកស្រាវជ្រាវក្នុងករណីដែល លក្ខណៈរបស់ object verb អាចបានគឺត្រូវគិតរហូតទៅដល់អ្វីដែលយើងប្រើប្រាស់អាចតំណាងបានគឺគិតដល់ដល់ indicent ឬក៏គិតដល់ inference របស់វាណាយើងគិតមើលមាននារាម្នាក់ដែលទៅលេងដល់ព្រះអតិតទេណាអត់មាននារាម្នាក់ដែលទៅដល់ព្រះអតិតទេក៏ប៉ុន្តែយើងធ្លាប់ឮពីចងាយផាន៣ទៅព្រះអតិតទេ ហេតុអីបានជាគេដឹងចំងាយផែនដីទៅព្រះអាទិត្យបើគ្មានបណ្ដាម្ដាអាម្នាក់អាចពេញខ្សែដល់ព្រះអាទិត្យបានណាដោយសារគេប្រើ inference ដូចជាគេប្រើລະបือនៅក្នុងពលឺប្រើអីចឹងដើម្បីករណីអីចឹងទៅមានន័យថាគេប្រើអ្វីដែលអាចធៀបបានដែលអាចធៀបបានទោះបីវាមិនដូច100%ក៏ប៉ុន្តែអាចដំណានបានអញ្ចឹងសម្រាប់អ្នកស្រាវជ្រាវគេត្រូវគិតរហូតទៅដល់ indicant ក្នុងករណីដែរលក្ខណៈនៃ object លក្ខណៈនៃអ្វីដែលយើងត្រូវវាស់ហ្នឹងគឺវាវាស់កើតត្រៃគិតរហូតទៅដល់ចំណិចដែលអាចប្រើប្រាស់តំណាងបាន Indican ឬក៏ Inferandee ក្នុងន័យថាចំណិចដែលអាចប្រើប្រាស់តំណាងបានណាឥឡូវនេះគឺយើងដឹងអំពីរបៀបគិតថាតើយើងវាស់យ៉ាងម៉េចជាទូទៅដើម្បីវាស់យើងត្រូវរៀបជាសំណួរណារៀបជាសំណួរ ហើយយើងដឹងហើយសំណួរដែលអាចវល់បានគឺតើតែសំណួរបတ်ទៅអាចរាប់ជាចំនួនទៅអាចរាប់ប្រមាណបានអញ្ចឹងរបៀបរៀបចំសំណួរបတ်នៅទីនេះគឺយើងមាន4របៀបណាគេហៅ measurement scale មានន័យថាបើយើងនិយាយតាមអត្ថន័យថាប្រភេទនៃសំណួរបတ်ចាស់ណាប្រភេទនៃសំណួរបတ်មានន័យថារង្វាស់ រង្វាស់នឹងសំដៅទៅលើប្រភេទនៃសំណួរបတ်ពួកយើងសួរសំណួរបတ်ដើម្បីវាស់ចម្លើយណាប្រភេទនៃសំណួរបတ်នេះយើងថាវាមាន4ប្រភេទប្រភេទទី1គឺ nominal scale ទី2 ordinal scale ទី3 interval scale ហើយទី4 ratio scale ពាក nominal scale ដូចជាពាកដែលដាក់ឲ្យអញ្ចឹងគឺជាសំណួរសម្រាប់សម꽌ទេ សម្គាល់បើវាជាសំណួរសម្រាប់សម្គាល់ចម្លើយរបស់វាអាចមានខ្លាំងអាចមានតិចអាចមានច្រើនអាចមានលំដាប់ទេអាច order ទេហើយចម្លើយនីមួយនីមួយរកកម្រិតអាចខើងទេមិនដឹងថាវា clientWidth គ្នាចំនួនប៉ុន្មានវាអត់ណាហើយចម្លើយនីមួយនីមួយអាចមានចំណុចគោលធៀបទេណាអាចមានចំណុចគោលធៀបទេតិចទៀតចាំនិយាយពីចំណុចគោលធៀបនេះពួកអាកន្លែងនេះវាមានការពិភាក្សាគ្នាច្រើន ខ្ញុំអតិហោណូមីណល স্কেল នេះណូមីណល স্কেল យើងសួរអំពីភេទភេទដែលយើងឲ្យគេឆ្លើយចង់ដឹងថាអ្នកឆ្លើយនោះភេទប្រុសឬក៏ភេទស្រីឬក៏ភេទទី3យើងទុកឲ្យគេឆ្លើយហ្នឹងអូខេសំណួរបတ်យើងទុកឲ្យគេឆ្លើយឲ្យគេធីកមកណាក្រោយពីគេធីករួចយើងប្រកាសជាអាចរាប់ចំនួនបានណាប្រហែលអ្នកប្រុសប្រហែលអ្នកស្រីប្រហែលអ្នកភេទទី3 អញ្ចឹងហ្នឹងគេហៅសំណួរតាមបែបបរិមាណប៉ុន្តែសំណួរតាមបែបបរិមាណប្រភេទ Nominal នេះចម្លើយរបស់វាអាចមានលំដាប់ទេអាចមានកម្រិតទេយើងមើលមានណាជឿណាតិចណាធំណាតូចនេះគ្រាន់តែសំគាល់ថាប្រុសឬក៏ស្រីឬក៏ភេទទី3តែប៉ុណ្ណោះហើយពីចម្លើយមួយទៅចម្លើយមួយក៏យើងអាចគណនាកម្រិតវាបានដែរតែវាគ្រាន់គ្នាចំនួនប្រមាណពីប្រុសទៅស្រីពីស្រីទៅខ្ទើយនឹងគ្លៀតគ្នាប្រមាណអាចដល់អញ្ចឹងឯង អ uh, ាសំនួរបတ်ដែលមានលក្ខណៈសម្រាប់គ្រាន់តែរាប់ចំនួននៃសង្កលណាសម្រាប់សង្កលលក្ខណៈនៃចំឡាយហ្នឹងអាហ្នឹងគេហៅថា nominal scale មានន័យថាចំឡាយមួយមួយរបស់វាអត់មានអាចធៀបកម្រិតគ្នាបានណា សោយអណាខ្លាំងអណាច្រើនណាតែទីអត់ទេគាត់ទៅសម្គាល់ណាគេច្រើនសួរសម្គាល់ឈ្មោះទីតាំងឈ្មោះអីយ៉ាងហ្នឹងណាអត់ទាន់អ្នកធ្លាប់ទៅដើរលេងនៅតំបន់ណាខ្លះអីយ៉ាងហ្នឹងតើគេដាក់មកសៀមរាបខេត្តប្រសៀននោះណារតនគិរីមឌលគិរីយ៉ាងហ្នឹងតើឲ្យយើងធីកយកចឹងអាហ្នឹងគាត់មិនស្គាល់ទេគាត់មិនសម្គាល់ទេ បានគេហៅ nominal scale មានន័យសម្គាល់តាមបែប nominal ដល់ពេលសម្គាល់មួយប្រភេទទៀតគេហៅសម្គាល់តាមបែប ordinal ហើយយើងដឹងថា ordinal នេះសម្គាល់តាមបែប ordinal វាមាន order មានន័យថាមានកម្រិតមានកម្រិតណាតែវាអត់មានកម្រិតអត់ស្គាល់កម្រិតដោយខាងលើដែរហើយក៏អត់មានចំណុចគោលភាព ដោយអាចខាងលើនេះដែរវាខុសពីអាចខាងលើនេះត្រង់ថាវាមានកម្រិតឥឡូវយើងមើលឧទាហរណ៍វាមានកម្រិតយ៉ាងម៉េចឧទាហរណ៍ថាយើងសួរអ្នកជំនឿអំពីការឈឺចាប់របស់គាត់នៅពោះឲ្យគាត់ឆ្លើយអញ្ចឹងយើងទុកចម្លើយឲ្យគាត់ឆ្លើយទី1ឈឺខ្លាំងណាស់ទី2ឈឺខ្លាំង3ឈឺមធ្យម4ឈឺតិចតិច5អត់ឈឺសោះអញ្ចឹងឯងយើងមើលចម្លើយដែលយើងទុកឲ្យគាត់ឆ្លើយ តើវាមាន order ឬក៏អត់មានលំដាប់មានកម្រិតដែរឬក៏អត់បើយើងមើលតើគឺវាមាន២កម្រិតខ្លាំងណាស់រហូតទៅដល់អត់ឈឺសោះអញ្ចឹងចម្លើយដែលយើងទុកឲ្យឆ្លើយនេះគឺវាមានកម្រិតអញ្ចឹងឲ្យបានជិះគេថា ordinary scale នេះវាមាន order វាមានលំដាប់លំដាយវាមានកម្រិតមានតិច្ចមានច្រើនមានខ្លាំងណេះមានតិច្ចអញ្ចឹងទៅក៏ប៉ុន្តែតើវាមានកម្លៀត អាចដឹងបានទេចន្លោះពីខ្លាំងទៅខ្លាំងណាស់តើក្លៀកញាចំនួនប្រមាណយើងអត់ដឹងចន្លោះពីខ្លាំងទៅមធ្យមក្លៀកញាចំនួនប្រមាណយើងអត់ដឹងដែរណាព្រោះហ្នឹងវាជាការឈឺចាំមិនដឹងថាយកស្អីយកតើវាយើងអត់ដឹងអញ្ចឹងបានគេថាវា no distance no distance មានន័យថាมันអាចដឹងបានពីចម្ងាយរវាងពីចម្ងាយមួយទៅចម្ងាយមួយអត់ដឹងអត់ដឹងចម្ងាយប្រមាណផងណា ពីចម្លាយខ្លាំងណាស់ទៅចម្លាយខ្លាំងណាស់អត់ដឹងចំនួនអត់ដឹងធ្លាតគ្នាចម្ងាយប៉ុន្មានផងអត់ដឹងធ្លាតគ្នាចំនួនប៉ុន្មានផងអញ្ចឹងហើយបាននិយាយថា we no distance ណ៎ no distance បន្តមកទៀតនិយាយថាមាន no unique origin មានន័យថាអត់មានចំណុចគោលធៀបណាមួយទេណ៎តិចទៀតខ្ញុំបកជានឹងប្រាប់ឥឡូវយើងមើល interval scale interval scale និយាយថាវាមាន order ហើយវាមាន distance ទៀត មានន័យថាយើងអាចដឹងចំងាយច្បាស់ពីចម្លើយមួយទៅចម្លើយមួយប៉ុន្តែវាមិនមាន unique origin ទេយើងមើលឧទាហរណ៍ interval scale យើងសួរអំពីសក្តានុពលនៅបន្ទប់គាត់ឧទាហរណ៍តើបន្ទប់គាត់មានសក្តានុពលកម្រិតណាយើងទុកចម្លើយគាត់ឆ្លើយបើសក្តានុពលចន្លោះពី0ដល់9អង្សាគាត់អាចថេកលែងនេះបើសក្តានុពលចន្លោះពី10រហូតដល់19គាត់ថេកលែងនេះ បាសីតាណភាព20ដល់29គាត់ភេទកន្លែងនេះ30ដល់39គាត់ភេទកន្លែងនេះអញ្ចឹងនេះគឺជាចម្លើយដែលទុកឲ្យឆ្លើយឥឡូវយើងចាប់ផ្ដើមពិនិត្យមើលតើចម្លើយដែលយើងទុកឲ្យឆ្លើយនេះវាមានលំដាប់ទេវាមាន order ទេយើងមើលទៅដឹងបានយ៉ាងងាយថាតើកតជាមានព្រោះពី0ដល់9វាតិច្ាងពី10ដល់19 ដាប់ដល់19ដល់ជាង20ដល់29 20ដល់29ដល់ជាង30ដល់39អញ្ចឹងយើងឃើញថាចំឡាយដែលយើងទុកឲ្យគេឆ្លើយនេះវាមាន order អញ្ចឹងហើយបានគេថា interval scale វាមាន order ណាមាន order បន្ទាប់មកគេថាវាមាន distant ឥឡូវយើងពិនិត្យមើលថាតើយើងអាចករណីកម្រិតវាបានទេពីចំឡាយមួយទៅចំឡាយមួយយើងមើលពីចំឡាយទី1គឺ0ដល់9អង្សា ចំនួនទី2 10ទៅ29ដងសាតាយើងអាចគណនាដឹងកម្រិតវាបាននេះគឺយើងអាចដឹងបានទាំងអស់ណ៎បើយើងមើលពី0ដល់10ក៏យើងអាចគណនាចំនួនបានចន្លោះពី0ដល់10មានចំនួនប្រមាណយើងអាចដឹងបានចន្លោះពី9ទៅ19មានចំនួនប្រមាណក៏យើងអាចដឹងបានចន្លោះពី0ដល់19មានចំនួនប្រមាណក៏យើងអាចដឹងបានចន្លោះពី9មក19ឬក៏9មក10នេះក៏យើងអាចដឹងបានណ៎អញ្ចឹង subset តែ គ in in ំលាតដែលយើងអាចគណនាបានជាគំលាតដែលយើងអាចដឹងបានណាដូច្នេះហើយបានគតិថាចម្លើយមួយទៅចម្លើយមួយវាមានគំលាតដែលអាចគណនាបានណាពីចម្លើយដែលយើងទុកឲ្យឆ្លើយមួយទៅចម្លើយដែលយើងទុកឲ្យឆ្លើយមួយទៀតវាមានគំលាតដែលយើងអាចគណនាបានមានន័យថាវាមាន distance ក៏ប៉ុន្តែវា no unique origin ណា unique origin មានន័យយ៉ាងណិច ណូទីននេះគឺសម្ដៅទៅលើគេហៅកាលណា unique origin គឺសម្ដៅទៅលើចំណុចទៀបបំផុតដែលប្រើប្រាស់ជាគោលណាចំណុចទៀបបំផុតដែលប្រើប្រាស់ជាគោលចំណុចទៀបបំផុតដែលប្រើប្រាស់ជាគោលហ្នឹងគឺសម្ដៅទៅលើសម្ដៅទៅលើចំណុច0ដែលគេហៅ absolute 0ណា absolute 0ហ៎បាទ កេះ absolute zero ហ្នឹងគឺវាជាចម្លើយដែលយើងចាត់ទុកថាចំណុច0គឺជាចំណុចទៀបបំផុតចំណុច0គឺជាចំណុចទៀបបំផុតឥឡូវយើងមើលតើ interval scale នេះវាមាន unique origin ទេវាមានចំណុច0ដែលជាចំណុចទៀបបំផុតយកជាកូលទូទៅបានទេ យើងមើលសំណួរដែលយើងទុកចម្លើយអីគេនេះតើ0អង្សានេះវាជាចំណុចទៀបបំផុតនៃចំនួនអង្សាចម្លើយគឺយើងមើល0អង្សាមិនមែនចំណុចទៀបបំផុតទេវាមានដកក្រោម0ទៀតអញ្ចឹង0នេះមិនមែនជា absolute zero ទេណា0នេះមិនមែនមានន័យថាអត់មានអង្សាទេ0នេះគឺជាចំនួនអង្សាមួយណា mean បានន័យថាអត់អង្សាទេព្រោះវាមានដកក្រោម0ទៀតណាអញ្ចឹងសរសេរតនភិប0អង្សាសរសេរតនភិបដក10អង្សាសរសេរតនភិបដក20អង្សាអញ្ចឹង0មិនមែនជាចំណិចខចលទេมันមិនមែនជាចំណិចដែលគ្មានសោះទេគឺជាចំណិចដែលមានអង្សារបស់វាគឺ0អង្សាណា អ <mí> ញ្ចឹងបានគេថា interval scale នេះវាអត់មានចំណុចគោលដែលទៀបបំផុតយកជាគោលទូទៅបានទេពីព្រោះចំណុច0នេះมันមិនមែនជា absolute zero ទេมันមិនជាចំណុចចំណុច0វាមានតម្លៃរបស់វាតែដល់ពេល ratio scale ratio scale គេថាវាខុសគ្នាពី interval scale ដោយសារតែវាមានចំណុចគោលវាមាន unique origin ណា វាមាន unique origin មានន័យថាវាមានចំណុចគោលដែលអាចដែលជាចំណុចទៀបបំផុតណាចំណុចទៀបបំផុតអាចប្រើជាគោលធៀបតើនឹងចំណុចផ្សេងផ្សេងបានអញ្ចឹងតើណាទៀបបំផុតមានន័យថាអាចមានអីលើសនឹងទៀតទេដូចនេះចំណុច0គឺ0អាចមានតម្លៃតែម្ដងអញ្ចឹងវាទៀបអាចមានអីក្រៅម0នឹងទៀតទេឧទាហរណ៍យើងសួរថា ប្រាក់ចំណេញប្រាក់ចំណាយប្រចាំខែធៀបនឹងចំណូលប្រចាំខែយើងឲ្យគេឆ្លើយថាតើអ្នកចំណាយប្រចាំខែប៉ុន្មានភាគរយធៀបនឹងចំណូលប្រចាំខែណាអញ្ចឹងយើងទុកចម្លើយឲ្យគេឆ្លើយ៤ដែរទី1គឺចំណាយពី0%ដល់25%នេះយើងព្រងឹតមកខាងនេះចំណាយពី0%ដល់25% 0ណ៎ទីនេះអាចមានតម្លៃក្រោម0ទៀតទេអត់មានទេ ពីព្រោះយ៉ាងច្រើនបំផុតគឺគាត់អត់ចំណាយព្រោះគេសួរប្រាក់ចំណាយប្រចាំខែធៀបតឹងចំនួនប្រមាណភារយអញ្ចឹងគាត់អត់អាចមានចម្លើយក្រៅ0ទៀតទេដោយសារយ៉ាងច្រើនបំផុតគឺគាត់អត់ចំណាយបើអត់ចំណាយ0%ហ្នឹងណាអញ្ចឹង0ទីនេះគឺជា0ដែលជាចំណុចទៀបបំផុតហើយជាអាប់សូលូត0អញ្ចឹងហើយបានជាគេថា interval scale ហើយនិង ratio scale ហ្នឹងវាខុសគ្នាត្រង់ថា អឺ ratio scale គឺចំណុច0របស់វាជាចំណុចទៀបបំផុតចំណាយ interval scale ចំណុច0របស់វាមិនមែនជាចំណុចទៀបបំផុតទេវាមានតម្លៃរបស់វាណាវាមានតម្លៃរបស់វាដូចនៅទីនេះគឺចំណុច0ជាចំណុចទៀបបំផុតហើយព្រោះបើគាត់អត់ចំណាយមានន័យថា0ណាអត់មានអីលឺនឹងទៀតទេព្រោះគេសួរថាចំណាយប៉ុន្មានណាបើគាត់អត់ចំណាយផងចប់ហើយអោះតូចជាងគេបំផុតហ្នឹង0 0%ណាអញ្ចឹង យើងមើលអារឿង order ដឹងតើមានហើយពីតិចមកពីតិចមកច្រើនអារឿងវាចម្ងាយ distant កម្រិតពីចម្លើយមួយទៅចម្លើយមួយក៏យើងអាចករណីបានដែរវាជាចំនួនតិចហើយវាមានលក្ខណៈពិសេសមួយទៀត0គឺជាចំណុចទីបបំផុតដូច្នេះគេចាត់ទុកថាវាជា ratio scale ណាតែនេះគឺជាទ្រឹស្ដីដែលគេវិភាគលំអិត ម uh, ានពេលខ so ្លះយើងនិយាយទ្រឹស្ដីដែលវិភាលម្អរច្រើនពេកទៅយើងនឹកវង្វេងយើងវង្វេងផ្លូវណាយើងវាអឺវាសញ្ញានចឹងទេបានជាខ្ញុំគ្រាន់តែឲ្យដឹងក៏ប៉ុន្តែខ្ញុំចង់ផ្ដាំថាដើម្បីធ្វើសំណួរស្រាវជ្រាវយើងត្រូវទៅតាមអ្វីដែលយើងចង់ដឹងមិនបាច់យោង strict ទ្រឹស្ដីច្រើនពេកទេយើងចង់ដឹងអីយើងសួរនឹងតែម្ដងណា យើងចង់ដឹងរបៀបណាយើងសួរសម្ដៅរកចម្លើយដែលយើងចង់ដឹងរបៀបណឹងណាយើងអត់ចាំបាច់ទៅគិតអីទ្រស្ដីច្រើនពេកទេណាយើងអត់ចាំបាច់គិតអីទ្រស្ដីច្រើនពេកទេគាន់តែសរុបមកវិញប្រភេទនៃសំណួរដែលសម្រាប់ប្រាថ្នាសំណួរបတ်គឺវាមាន4ប្រភេទនឹងទី1គឺសំណួរដែលមានលក្ខណៈគ្រាន់តែសម្គាល់ទី2សំណួរចង់ដឹងអំពីកម្រិត ឧទាហរណ៍ថាបើខ្ញុំចង់ដឹកថាពួកយើងយល់កម្រិតណាខ្ញុំអាចប្រើសំណួរនេះណាផ្ទុយទៅវិញបើខ្ញុំគ្រាន់តែចង់ដឹកថាណាសីតុណ្ហភាពក្នុងបន្ទប់ដូចយើងកំពុងសំស្សាអញ្ចឹងទៅខ្ញុំសួរសំណួរនេះផ្ទុយទៅវិញបើខ្ញុំចង់ដឹកការចំណាយរបស់យើងធៀបទៅនឹងចំនួននេះអញ្ចឹងទៅខ្ញុំសួររបៀបនេះអាស្រ័យទៅលើចំណុចដែលយើងចង់ដឹកតែប៉ុណ្ណោះណាអញ្ចឹងយើងអត់មានទៅติดរឿងទស្សន័យច្រើនពេកទេគ្រាន់តែដឹកថារបៀបវាមាន4អញ្ចឹងណា ពាក្យពន្ធតើនឹង data collection អំបញ្ញនឹងយើងនិយាយឲ្យបន្ទាប់ពីស្គាល់ data គឺយើងត្រូវតែប្រមូលទិន្នន័យពាក្យពន្ធ data collection វាមានពីរចំណុចទី1គឺ sampling design ទី2គឺនីតិវិធីក្នុងការប្រមូលណា data collection collection procedure ហើយអីបានជាពាក្យពន្ធតើនឹង sampling design ដោយសារអញ្ចេះពាក្យថា sampling design មានន័យថាជ្រើសរើសអ្នកឆ្លើយតបជ្រើសរើស ណេះជ្រើសរើសសាប់ជេកដើម្បីឆ្លើយតបជ្រើសរើសសាប់ជេកដើម្បីស្រាវជ្រាវជ្រើសរើសសាប់ជេកដើម្បីពិសោធន៍បើយើងពិសោធន៍ទៅលើសัตว์កណ្ដុលយើងជ្រើសរើសសัตว์កណ្ដុលប្រមាណយកមកពិសោធន៍អាហ្នឹងគេថាយើងជ្រើសរើសសេមផលហើយយើងជ្រើសរើសសេមផលណេះសេមផលីងឌីហ្សាញមានន័យថារបៀបជ្រើសរើសសេមផលសេមផលមានន័យថាចំនួននៃសាប់ជេកដែលយើងយកមកពិសោធន៍ បើមនុស្សវិញគេថាចំនួនមនុស្សដែលយើងជ្រើសរើសដើម្បីសួរបើកណ្ដលវិញគេថាចំនួនកណ្ដលដែលយើងជ្រើសរើសយកមកពិសោធន៍អញ្ចឹងអានេះគេហៅ sample ណាដើម្បីជ្រើសរើសវាមានក្របួនខ្នាតរបស់វាដែលយើងហៅថា sampling design ណាតាមបាត់នេះវាមាននៅក្នុងស្ថិតិតែខ្ញុំសង្ខេបឲ្យពួកយើងនៅក្នុងការស្រាវជ្រាវវាមានពាក្យសន្សិទ្ធនឹង sample sample មានន័យថាជា គម្រូស្ថិតិគម្រូស្ថិតិមានន័យថាជាចំនួនដែលយើងជ្រើសរើសមកដើម្បីតំណាងតំណាងឲ្យ population របស់យើងណាអឺសន្សាគឺសំដៅទៅលើចំនួន population ទាំងមូលចាំមកទីហោថាយើងចង់ដឹងអំពីស្ថានភាពរបស់អ្នកជំងឺ COVID-19 តើយើងចង់ដឹងគ្រប់អ្នកជំងឺ COVID-19 នៅក្នុងប្រទេសខ្មែរ បើសិនណាជាយើងចង់ដឹងថាស្ថានភាពរបស់អ្នកជំងឺកូវីដ -19 ក្នុងប្រទេសខ្មែរហើយយើងចង់សួរឲ្យគ្រប់គ្នាមានន័យថាយើងធ្វើសនសិស្សមានន័យថាឲ្យតែអ្នកតើកូវីដ -19 ក្នុងសរុបខ្មែរយើងសួរទាំងអស់អញ្ចឹងយើងអាចចាំបាច់រើសដំណាងទៅបន្តို့ទៅវិញយើងថាឲ្យច្រណេះ60000អ្នកជំងឺសួរមិនអាចអស់អញ្ចឹងយើងថាត្រូវរើសដំណាងមកសួរបានហើយចង់ដឹងពីស្ថានភាពចង់ដឹងពីផលប៉ះពាល់របស់គាត់ក្នុងពេលកើតកូវីដ -19 ហ្នឹង 60000អ្នកជាងនេះយើងរើសតំណាងមកតែ200ឬក៏300អ្នកតែប៉ុណ្ណោះយកមកសួរអញ្ចឹង200ឬក៏300នោះគេហៅថា sample មានន័យថាចំឡាយរបស់អ្នក200ឬក៏300នោះអាចតំណាងឲ្យ60000អ្នកបានអញ្ចឹងដើម្បីឲ្យចំឡាយនោះអាចតំណាង60000អ្នកបានតើយើងគួរជ្រើសរើសតំណាងយ៉ាងម៉េចអានឹងឯងដែលគេហៅថា sampling design ណា ពាក្យមួយទៀតគឺ statistics ហើយ parameter ខ្ញុំគ្រាន់ឲ្យពួកយើងយល់ពាក្យទីនេះខ្លាចយើងមើលឯកសារអង់គ្លេសអីទៅយើងអត់សូវចេះពាក្យ statistics មាន2នៅទីនេះ statistics នៃទី1គេថាស្ថិតិវិទ្យាចំណែកនៅទីនេះ statistics គឺសំដៅទៅលើអា parameter ដែលគេប្រើសម្រាប់ whole sample parameter ដែលគេប្រើសម្រាប់ whole sample ហ្នឹងគេហៅ statistics ចំណែកឯ parameter អា parameter ដែលសម្រាប់ population សម្រាប់វស្សាសន្សិទ្ធនេះអាហ្នឹងក្នុងសភើខ្លះវាសរសេរអញ្ចឹងមិនចឹងហើធ្វើយើងអាចច្រឡំទោះបីយ៉ាងណានៅក្នុងការអនុវត្តជាក់ស្ដែងគេប្រើតែ parameter ហ្នឹង parameter parameter ហ្នឹង parameter គឺជារង្វាស់ស្ថិតិរង្វាស់ស្ថិតិគឺជារង្វាស់ដែលប្រើប្រាស់សម្រាប់វស្សាតណ្ណ័យដែលយើងប្រមូលបានដែលមានដូចជា mean mode median frequency percentage អីផ្សេងៗហ្នឹងអាហ្នឹងគឺជា parameter ហើយណា ពីព្រោះហ sort of. ្នឹងដើមបីវោះណាជាទូទៅគេប្រើប្រាស់អឺរងវោះស្ថតិសម្រាប់គេថារងវោះអឺស impl នេះសម្រាប់ estimate ទៅរងវោះ population ណាមានន័យថាគេគេវោះគេវោះចំនួនតំណាងនេះគេវោះចាញ់ពី អរអ្នកតំណាងនេះដើម្បីដឹងពី population ទាំងមូលឧទាហរណ៍ថាគេចង់ដឹងពីស្ថានភាពអ្នកជំងឺ Covid-19 ក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមានច្រៀង60,000នាក់អញ្ចឹងគេរើសតែ300នាក់តំណាងទេហើយគេសួរ300នាក់ទាំងទៅបន្ទាប់មកគេសន្និដ្ឋានថាជាតូទៅ60,000នាក់នឹងមានលក្ខណៈបែបណាអាហ្នឹងគេហៅថា estimate ហ្នឹងណាអញ្ចឹងពាក្យនេះយើងគ្រាន់ដាក់ឲ្យយើងដឹងថា statistic សំដៅ parameter គឺជ anyway ា characteristic របស់ population ចំណែក statistic នេះគឺជា characteristic របស់ sample ណាអាឡៃនេះដាក់ដូចគ្នាអញ្ចឹងគាត់តែអញ្ចឹងគាត់ទៅ A ឥឡូវយើងមើលពីរបៀបជ្រើសរើសរបៀបជ្រើសរើសវាមាន4សំតោវាចែកចែងជា2ផ្នែកធំៗតាមណាយើងជ្រើសរើសស ubjects យកមកស្រាវជ្រាវឬក៏ជ្រើសរើស subjects យកមកពិសោធន៍វាមាន4ផ្នែកធំៗ ផ្ន <etti> <ures> <Sess keen on water> yeah. ែកទី1គឺ probability sampling មានន័យថាជ្រើសរើសដោយចៃដอนផ្នែកទី2គឺ random probability sampling គឺជ្រើសរើសដោយជ្រើសដោយចៃដอนមានន័យយ៉ាងម៉េចដោយចៃដอนមានន័យថាសព្វជាតិទាំងអស់នៅក្នុង population មានឱកាសត្រូវបានជ្រើសរើសដូចៗគ្នាឧទាហរណ៍ថាយើងខ្ញុំចង់ជ្រើសរើសអឺ5នាក់និស្សិត5នាក់តំណាងឲ្យ អឺឋ្នាក់របស់យើងទាំងមូលខ្ញុំចង់ជ្រើសរើសនេះ5អ្នកអញ្ចឹងខ្ញុំជ្រើសរើសហើយចៃដនខ្ញុំអាចយកឈ្មោះរបស់យើងឋ្នាក់របស់យើងទាំងមូលនឹងយកមកកឡុកមកចាប់យក5អ្នកហ្នឹងចៃដនប៉ុន្តែបើខ្ញុំធ្វើតាមបែបนั้น probability ខ្ញុំចុចឈ្មោះយកខ្ញុំស្កល់ណ៎គេខ្ញុំចង់ឲ្យណ៎ឆ្លើយខ្ញុំចុចឈ្មោះយកអ្នកណ៎ឲ្យមកឆ្លើយមកអាហ្នឹងគេហៅថាนั้น probability sampling ណា អញ្ចឹងវាចែកចេញជា2ប្រភេទហ្នឹងគឺ probability sampling ហើយនិង non probability sampling probability sampling វាចែកចេញជា4ប្រភេទទៀតទី1គឺហៅ simple random sampling មានន័យថាការជ្រើសរើសដោយចៃដន្យធម្មតាចៃដន្យធម្មតាហ្នឹងដូចខ្ញុំបានបញ្ជាក់ចៃដន្យធម្មតាមានន័យថាយើងគ្រាន់តែយកណា subject ចបาลចូលគ្នាទាំងអស់ទៅលក្ខណៈសម្គាល់វាឲ្យចាប់យកដោយចៃដនដូចយើងចាប់ឆ្នោតចាប់អីចឹងណាអាហ្នឹងគឺចៃដនធម្មតាណាឧទាហរណ៍ថាខ្ញុំជ្រើសរើសមនុស្ស10នាក់ចាញ់ពីធនារបស់យើង100នាក់អញ្ចឹងខ្ញុំយកឈ្មោះពួកយើង100នាក់ហ្នឹងសរសេរឈ្មោះដាក់ក្នុងប្រអប់មួយទៅហើយខ្ញុំចាប់យក10នាក់អាហ្នឹងគេហៅចៃដនធម្មតាទៅវិញអាចៃដនខ្លះគឺជាប្រភេទ systematic sampling មានន័យថាចៃដនតាមរយៈប្រព័ន្ធណាគេអាចប្រើប្រាស់កំលៀបពេលវេលាឬក៏កំលៀបចំនួនឬក៏លំដាប់អីដើម្បីកំណត់យកភាពចៃដនឧទាហរណ៍ដូចជាការឲ្យរង្វាន់តលឺលើកទឹកចិត្តទៅទទួលអ្នកចាក់វាក់សាំងទី1លានអញ្ចឹងអាហ្នឹងអ្នកចាក់វាក់សាំងទី1លានហ្នឹងអាហ្នឹងគឺជាការជ្រើសរើសដោយចៃដនហັດអីបានជ្រើសរើសដោយចៃដនយើងអាចដឹងទីណាណាខ្លះដែលអាចចូលដល់ដូសទី1លានហ្នឹង ਨੇ អញ្ចឹងចំនួនមនុស្សទី1លានហ្នឹងតើណាចាក់ទៅវាចៃដនមិនដឹងថាណាដែលអាចចាក់ចំទទួលវ៉ាក់សាំងចំចំនួនមនុស្សទី1លានហ្នឹងអាហ្នឹងគេហៅចៃចៃដាន់ដោយស៊ីស្ទម៉ាទិកតែក្នុងករណីនេះគេប្រើចំនួនករណីខ្លះគេប្រើ space ឧទាហរណ៍ថាយើងចាំងសម្ភារៈនៅទីក្រុងភ្នំពេញអញ្ចឹងយើងយកផ្ទះរបស់គាត់យើងសម្ភារៈផ្ទះមួយ រ so ំឡងផ្ទះ10សម្ភារផ្ទះមួយរំឡងផ្ទះ10អញ្ចឹងអាហ្នឹងចៃដនដដែរມັນនឹងថាផ្ទះទី11ហ្នឹងណាគេទៀតណាអញ្ចឹងយើងអាហ្នឹងគេហៅ systematic sampling មួយទៀតជាប្រភេទចៃដនដដែរគេហៅ stratified sampling មុននឹងជ្រើសរើសគេបំផែកអឺ subject ដែលយើងត្រូវជ្រើសរើសហ្នឹងទៅតាមក្រុមប្រហែលប្រហែលគ្នាសិន អត់ទៀតក្រមមនុស្សស្រីទៅក្រមមនុស្សស្រីទៅក្រមមនុស្សប្រុសមកក្រមមនុស្សប្រុសទៅបន្ទាប់មកបានគេជ្រើសរើសតំណាងចែកពីក្រមមួយមួយអាហ្នឹងគេហៅ stratified sampling ណាហើយបើ cluster នេះគេគេចែកជាក្រមតែម្ដងគេចែក subject ដែលយើងត្រូវជ្រើសរើសជាក្រមតតាមតំបន់តាមអីចឹងទៅហើយបន្តមកទៅគេយកមកក្រមពីក្រមជាតំណាងតែម្ដងណាឧទាហរណ៍ថាយើងចង់សិក្សាពី covid អ្នកជំងឺ covid 19អឺទូទាំងប្រទេសកម្ពុជាក៏ប៉ុន្តែគេអាចសិក្សាយកយកទីក្រុងភ្នំពេញមួយណាយកខេត្តព្រៃវែងមួយយកពីរខេត្តហ្នឹងធ្វើជាតំណាងមានន័យថាគេប្រើពីរ cluster ហ្នឹងនេះអាហ្នឹងគេហៅ cluster sampling ទោះបីយ៉ាងម៉េចអានេះវាមានការសិក្សាលម្អិតនៅក្នុងផ្នែកស្ថិតិវិទ្យាខ្ញុំមិនចង់បកស្រាយលម្អិតនៅទីនេះទេខ្ញុំគ្រាន់តែសង្ខេប តាមបែបពួកយើងរំលឹកឡើងវិញឲ្យយកកោតខ្លះអំពីរបៀបធ្វើ sample ណាហើយតើពលតណ្ឹង data collection នឹងដែរចំណុចទី2ក្រៅពីការជ្រើសរើស subject ឬក៏ជ្រើសរើស subject មកស្ rawd ជ្រាវឬក៏មកពិចារណាវាមាននីតិវិធីក្នុងការប្រមូលទិន្នន័យទៀតប្រមូលទិន្នន័យដែលយើងកាលណាយើងនិយាយថាការសិក្សាស្ rawd ជ្រាវ របៀបប្រមូលទិន្នន័យវាមាន3ធំៗណាយើងចង់ដឹងពីអ្វីមួយវាមានតែវិធី3ប៉ុណ្ណោះដែលអាចដឹងបានវិធីទី1សួរគេណាសួរហើយការសួរពាក្យថា survey នៅទីនេះវាមាន2ទី1គឺការសម្ភាសក៏យើងចាត់ទុកថា survey រីឯការស្ទង់មតិក៏យើងចាត់ទុកថា survey ណាសម្ភាសគឺយើងចង់និយាយថាយើងសួរទៅអាចប្រើសំណួរបတ်សំណួរបើកអី តែស្ទងមតិយើងចောင်းនិយាយថាចៃកម្រងสนับสนุนឲ្យគេបំពេញដើម្បីប្រមូលមកវិញអីហ្នឹងណាអឺអញ្ចឹង survey នៅទីនេះគឺវាមានន័យថា question មានន័យទៅទៅតែម្ដងថាទាំងការសម្ភាសទាំងការសួរដោយប្រើសំណួរបាត់ផ្សេងផ្សេងហ្នឹងគេចាត់ទុកថា survey ទី2គឺការសង្កេតការសង្កេតជាទូទៅគឺតាមដានហើយនឹងសម្គាល់ណា ឧ <laughs> ទាហរណ៍យើងចង់ដឹងចំនួនឡានដែលឆ្លងកាត់ស្ពានជ័យច្បារចឹងយើងដាក់មនុស្សចាំសង្កេតមានกระដាស់មួយឡានធំឆ្លងកាត់កុះកលៃឡានធំឡានតូចឆ្លងកាត់កុះកលៃឡានតូចមួយថ្ងៃតរល្ងាចបន្ទាប់មករាប់ចំនួនឡានធំឆ្លងកាត់ប្រមាណចំនួនឡានតូចឆ្លងកាត់ប្រមាណអាហ្នឹងអត់មានទៅខាត់ឡានស៊ូទេអត់មានស៊ូទេអាហ្នឹងគេហៅសង្កេតមិនចឹងហ៎ចឹងអាហ្នឹងគេហៅថា observe នេះ observe អាហ្នឹងវិធីទី2ដើម្បីដឹងដើម្បីដឹងពីអ្វីមួយយើងអាចទៅ observe នេះ យើងអាចដាក់កាមេរ៉ា observe ក៏បានយើងអាចប្រើមនុស្សទៅ observe ក៏បានតែវាអត់មានសួរអីទេគ្រាន់តែសម្កល់ទេទោះបីមនុស្សក៏អត់សួរអីដែរគ្រាន់តែសម្កល់ហ្នឹងវិធីទី3គឺមើលឯកសារណា secondary review គឺមើលឯកសារយើងហៅ document review ឬក៏ secondary data secondary data review គឺមើលឯកសារអញ្ចឹងយើងមើលថាតើមានវិធីអីផ្សេងទៀតអត់ដើម្បីដឹងអ្វីមួយដែលយើងចង់ដឹង គ like ឺមានត right ែវិធី3នឹងទេបើមិនសួរគេទេគឺសង្កេតបើមិនសង្កេតគេមានតែមើលឯកសារអញ្ចឹងមានតែវិធី3នឹងគាត់នៅក្នុងការប្រមូលទិន្នន័យនៅពេលដែលយើងច្បាស់លាស់ថាទិន្នន័យរបស់យើងជាប្រភេទបែបណាយើងដឹងថាគួរធ្វើវិធីណាមួយដែលអាចសមស្របណាប្រមូលទិន្នន័យហើយពេលរៀនប្រមូលទិន្នន័យនេះយើងក៏នឹងមានរៀនមួយផ្នែកពាក់ព័ន្ធនឹងការប្រមូលទិន្នន័យដែរណា ចំណែកឯបន្តមកទៀតចំណុចនៅក្នុងរីសាយមីសដលជិនេះគឺ data presentation and analysis យើងនឹងមានមេរៀនមួយនិយាយអំពី data presentation analysis ដែរអញ្ចឹងខ្ញុំអត់លម្អិតទីនេះទេពីព្រោះតាមណាយើងនិយាយ data presentation analysis វាមានរបៀបនីតិវិធីនៅក្នុងការធ្វើ data presentation ហើយតាមវិធីវិភាកតន័យណាហើយខ្ញុំអត់និយាយទីនេះដោយសារយើងមានមេរៀនមួយ និឝយអំពីអាណាចំណែកឯ Finding Dissertation Analysis គឺយើងគ្រាន់តែចង់និយាយអំពីអឺអឺការរៀបចំជារបាយការណ៍ណាការរៀបចំជារបាយការណ៍មានន័យថាយើងអាចសរសេរปรับគេអំពីរបៀបរៀបចំរបាយការណ៍រចនាសម្ព័ន្ធនៃរបាយការណ៍ណាពីព្រោះនៅក្នុង Methodology មានន័យថាវិធីសាស្ត្រប្រើប្រាប់គីអំពីវិធីសាស្ត្រសរសេររបាយការណ៍ដែររបាយការណ៍របស់យើងផ្នែកទី1និយាយអំពីអីផ្នែកទី2និយាយអំពីអីផ្នែកទី3និយាយអំពីអីអញ្ចឹងណាហើយខាងនេះវាໄຂទេវាមិនប្រប៉ាក់យល់ទេគ្រាន់តែរចនាសម្ព័ន្ធនៃរបាយការណ៍ណាកំណត់សម꽌សម្រាប់ការប្រមូលទិន្នន័យជាទូទៅណាថាណាយើងប្រមូលទិន្នន័យយើងចង់បានទិន្នន័យដែលពិតនៅត្រឹមត្រូវ កាលណាយើងទទួលប៉ុនអត្តន័យខុសរលមឲ្យយើងសម្រេចចិត្តខុសរងគ្រោះឧទាហរណ៍ថាយើងថាផ្សាក្តាលអត់មានអ្នកជំងឺកូវីដទេតែដល់ពេលហើយយើងទៅញឹកញាប់ស្រាប់តែថ្ងៃហ្នឹងមានសោះមានន័យថាយើងទទួលតិនន័យខុសអញ្ចឹងរងគ្រោះអញ្ចឹងនៅក្នុងការស្រាវជ្រាវយើងត្រូវការតិនន័យដែលត្រឹមត្រូវក៏ប៉ុន្តែតិនន័យបតែមានខុសខ្លះដោយសារអី ចេញឲ្យបានជាកន្លែងនេះកំណត់សម្គាល់ប្រភពអ្នកដែលនាំឲ្យកណ្ដន័យខុស source of measurement difference មានន័យថា difference from the facts មានន័យថាវាខុសអំពីការពិតណាតើប្រភពណែខ្លះដែលអាចនាំឲ្យកណ្ដន័យខុសពីការពិតប្រភពទី1គឺអ្នកឆ្លើយតបឧទាហរណ៍ថាយើងសម្ភាសមនុស្សម្នាក់មនុស្សនោះជាមនុស្សដែលមានចរិតមិនល្អណាចរិត antisocial ឬចរិតដែលវា ប្រជាសង្គមចរិតមិនល្អអញ្ចឹងឧទាហរណ៍ថាយើងសភាចាំគាត់សួរគាត់ថាចូលចិត្តអត់តើបើគាត់ចូលចិត្តក៏ប្រហែលគាត់ឆ្លើយថាអត់ឆ្លើយលេងអញ្ចឹងទៅអាហ្នឹងຖືឲ្យតណ្ណ័យយើងខុសណាគាត់ដឹងក៏ឆ្លើយថាអត់ដឹងអញ្ចឹងទៅຖືឲ្យតណ្ណ័យយើងខុសកត្តាទី2គឺកត្តាស្ថានភាពស្ថានភាពវាអាចចរិតទិស័កឬក៏ស្ថានភាពអាចធ្វើឲ្យតណ្ណ័យខុសដែរ អត់យោថាយើងទៅសម្ភាសសັບជិកដែលយើងត្រូវសម្ភាសគឺអ្នកដែលចូលមើលភាពយន្តហើយក៏ប៉ុន្តែយើងយើងទៅសម្ភាសគាត់ចាំពេលដែលម៉ោងភាពយន្តចាប់ដើមលេងហើយអញ្ចឹងគាត់បានពេលឆ្លើយឲ្យយើងទេគាត់គោះឲ្យតរួយរួយខ្លួនហើយគាត់ប្រញាប់ចូលបឺលកុនអញ្ចឹងអានឹងស្ថានភាពហ្នឹងបានចម្លើយខុសណាកតាទី3គឺអ្នកសួរតែម្ដងអ្នកសួរហ្នឹងវាអាចបណ្ដាលមកពីអត្តចរិតបុគ្គលលក្ខណៈរបស់គាត់អត់ល្អធ្វើឲ្យអ្នកឆ្លើយអត់សហការ គេឆ្លើយខុសមកទី2អ្នកសួរនឹងអាចជាមនុស្សភូតភរណាគាត់អាចបានទៅសួរគេផងគាត់ចេះតែឆ្លើយឆ្លើយមកខ្លួនឯងនេះខ្ញុំធ្លាប់ជួបដែរពេលដែលខ្ញុំរៀបចំសាន40ក្រុមដើម្បីចុះប្រមូលទិន្នន័យនៅតាមភូមិឃុំណាមានទីក្រុមនោះគាត់អាចដែរគាត់អាចបានទៅចុះសួរវិជាជនផ្ទាល់ផងហើយគាត់មានលទ្ធផលមកឲ្យយើងដែរមានន័យថាគាត់គោះខ្លួនគាត់យកមកឲ្យយើងអញ្ចឹងអ្នកសួរក៏ជាប្រភពធ្វើឲ្យទិន្នន័យខុសដែរណា ប្រភេទទី4គឺកម្រងសំណួរដែលយើងប្រើ Instrument ហ្នឹងឯងកម្រងសំណួរហ្នឹងវាធ្វើឲ្យអ្នកឆ្លើយប្រាកដយល់យើងចែកឲ្យគេវិញមកស្រាប់តែគេឆ្លើយមកគេប្រាកដយល់គេចេះឆ្លើយឲ្យរួចខ្លួនទៅណាមួយទៀតសំណួរដែលយើងប្រើហ្នឹងធ្វើឲ្យគេច្រឡំណាក៏គេឆ្លើយមកច្រឡំអញ្ចឹងគេឆ្លើយច្រឡំខុសខុសអ្វីដែលយើងចង់បានណាគេឆ្លើយមកទាំងមិនយល់វាខុសពីអ្វីដែលយើងចង់បានដូច្នេះ កាលណាយើងរៀបចំការប្រមូលទិន្នន័យយើងត្រូវដឹងអំពីប្រកឹតអំពីកត្តាទាំង4នេះពួកកត្តាទាំង4នេះសំខាន់វាអាចធ្វើឲ្យអ្នកវាអាចធ្វើឲ្យទិន្នន័យរបស់យើងទទួលបានខុសណាហើយកាលណា research យើងប្រមូលទិន្នន័យខុសយើងវិភាគខុសយើងបកស្រាយខុសណាអញ្ចឹងខ្ញុំបញ្ចប់ការធ្វើប័ណ្ណបង្ហាញប៉ុណ្ណឹងឲ្យបើមានសំណួរអីពួកយើងអាចសួរបានខ្ញុំនឹងឆ្លើយគ្រប់សំណួរទាំង 啊，来，怎么滚？